នេះខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរបងប្អូនបងប្អូននៅតាមតានិយមតាមដានស្ដាប់នៅព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទថ្មីមកជម្រាបជូនបងប្អូនបងប្អូនទស្សនាស្ដាប់ចានៅរឿងរ៉ាវចារូបចម្លាក់បុរាណមួយចាដែលមានចំណងជើងថាកំរបានឃើញណាស់បងប្រុសម្នាក់គាត់ធ្វើដំណើរចូលក្នុងព្រៃស្រាប់តែបានជួបរូបចម្លាក់ចាសត្វចាមរៈឬកំរនៅកណ្ដាលព្រៃភ្នំកូលេនចាមរៈឬកំរពុកម៉ែបងប្អូនខ្ញុំមិនស្គាល់ទេពុកម៉ែបងប្អូនប៉ុន្តែមើលទៅគួរតែចាប់អារម្មណ៍ស្គាល់តាមវត្តអារាមដែរពុកម៉ែបងប្អូនឃើញចម្លែកសត្វមិនដឹងថារូបចម្លាក់នេះមិនដឹងថាគាត់មានប្រវត្តិប្រមាណឆ្នាំហើយទេតែចូលអត្ថបទជាមួយនឹងនាងខ្ញុំចាកាលពីថ្ងៃម្សិលមិញនេះមានបងប្រុសម្នាក់គាត់បានធ្វើដំណើរទៅក្នុងព្រៃដើររកចាឫស្សីដែលចៃដន់អីបានជួបរូបចម្លាក់សត្វមរៈដែលមើលទៅមានអាយុកាលយូរណាស់មកហើយពួនសំងំនៅក្នុងព្រៃគ្មាននរណាម្នាក់ធ្លាប់ជួបប្រទះឃើញពីមុននោះឡើយចានៅក្នុងកណន័យ Facebook មួយដែលមានឈ្មោះថារដ្ឋីអង្គរគាត់បានបង្ហោះសារថ្ងៃនេះដើររោគឫស្សីបានជួបនឹងរោគចម្លាក់សត្វមរៈឬក៏មរោមួយនៅកណ្ដាលព្រៃភ្នំកូលេនមិនដឹងតាំងពីសម័យណានោះទេរោគចម្លាក់មួយនេះពិតជាចម្លែកខ្លាំងណាស់ហើយក៏កំរកូនខ្មែរបានស្គាល់ដែរចាដោយឡែកនៅក្នុងការខមមិនរបស់បងប្អូនឃើញវិញគាត់បានលើកឡើងថាតាមខ្ញុំធ្លាប់មើលក្នុងសិភៅរូបនេះជាសត្វពងរៈចាសត្វមរៈឬសត្វមរោដែលសត្វចាមានរិទ្ធអំណាចជាងគេចំណោមសត្វទាំងអស់ក្នុងរឿងព្រេងនិទានរបស់ខ្មែរដែលវាអាចលេបសត្វអ្វីៗទាំងអស់បានដែលវាមានក្បាលនិងដងខ្លួនដូចសត្វនាគប៉ុន្តែសត្វនេះភាកច្រើនត្រូវបានគេឆ្លាក់លេបសត្វនាគក្បាល7នៅតាមវត្តអារាមឬប្រាសាទនានាប៉ុន្តែកម្រឃើញចាចម្លាក់សត្វនេះដែលម្នាក់ឯងបែបនេះណាស់នឹងមានអ្នកខ្លះថាបើតាមខ្ញុំដឹងទីតាំងបែបនេះគួរតែជាទីទួលប្រាសាទបុរាណនោះបីចាទោះបីមិនទាន់បានសិក្សាស្រាវជ្រាវជួសជុលតែមន្ត្រីក្នុងតំបន់គួរតែពិការពារទីតាំងនេះចាសិនដើម្បីកុំឲ្យមានការបំផ្លាញពីចាបំផ្លាញមុននឹងសិក្សាមុននឹងជួសជុលចាទន្ទឹមនឹងនេះដែរក៏មានបងប្អូនជាច្រើនបានស្នើសុំឲ្យក្រសួងអាជ្ញាធរក្នុងចាលោកចោះទៅស្រាវជ្រាវនិងសិក្សាឲ្យបានលំអិតចំពោះរូបចម្លាក់បុរាណមួយនេះនិងចងក្រងដើម្បីឲ្យកូនខ្មែរចំនួនក្រោយបានដឹងផងចាអត្ថបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនរូបចម្លាក់នេះធំណាស់ប្លែកមែនតើពុកម៉ែបងប្អូនចាជាចងក្រងនឹងខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនបាទស្រឡាញ់និងចូលចិត្តរបស់បុរាណខ្មែរសូមជួយចែករំលែកចាសៀចែករំលែកគ្នាឲ្យបានឃើញគ្រប់គ្រប់គ្នាផងពុកម៉ែបងប្អូនចាចាហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសសូមអរគុណសូមជម្រាបលា